ម្រិតទី4លបងចិត្តអតិថិជនការប្រឹងប្រែងផ្សព្វផ្សាយឃោសនាយ៉ាងគគ្រឹកគគ្រេងគឺជាបញ្ហាដែលគ្មានថ្ងៃបញ្ចប់បានឡើយមនុស្សភាគច្រើននៅក្នុងលើលោកយើងនេះដែលវិវត្តខ្លួនហើយមានលក្ខណៈគ្រប់គ្រាន់ក្នុងការចេះគេចវេះពីអត្តន័យនៃទីផ្សារប៉ុន្តែអ្នកទីផ្សារភាគច្រើនវិញក៏ប្រឹងព្យាយាមឆ្លើយតបដោយការប្រកបប្រកាសលឺហើយកាន់តែស្រែកឮប៉ុណ្ណាវានឹងជាផលអាក្រក់ជាច្រើនជាងផលល្អប៉ុណ្ណោះដែរម្យ៉ាងទៀតការឃោសនាអួតអាងហួសពីការពិតរឹតតែជាឥទ្ធិពលអាក្រក់ធ្ងន់ធ្ងរជាងមុនទៅទៀតការស្រាវជ្រាវមួយចំនួនបានបង្ហាញឲ្យដឹងថាបើអ្នកទស្សនាកាន់តែមានចំណាប់អារម្មណ៍ពីខ្លឹមសារឃោសនាខ្លាំងប៉ុណ្ណាការចងចាំរបស់ពួកគេក៏កាន់តែខ្លាំងប៉ុណ្ណឹងដែរក៏កាន់តែល្អប៉ុណ្ណឹងដែរហើយអាចបន្តផ្សព្វផ្សាយទៅតទៀតបានផងដែរប៉ុន្តែបញ្ហាវាស្ថិតនៅត្រង់ថាឲ្យអ្នកទាំងនោះចាប់អារម្មណ៍ខ្លឹមសារឃោសនាតាំងពីដំបូងបានយ៉ាងដូចម្ដេចហើយបន្តស្ដាប់ជាហោហែមកទៀតខ្លឹមសារនៃទីផ្សារភាគច្រើនដូចជាការផ្សព្វផ្សាយឃោសនាតាមរយៈការបោះពុម្ពឬចងបណ្ដាឃោសនាជាដើមព្យាយាមផ្សព្វផ្សាយខ្លឹមសារដោយប្រើពាក្យសម្ដីតិចៗឬអត់ប្រើសោះក៏បានរួចហើយព្យាយាមធ្វើឲ្យខ្លឹមសារកាន់តែកក្រើកល្អឡើងល្អឡើងដោយការប្រើពើស្រស់ស្អាតនិងសរសេរអក្សរឲ្យស្អាតជាលក្ខជំរឿសមួយបែបទៀតគឺជាការលបងលំលោមចិត្តដោយប្រើប្រាស់វិធីដែលគួរឲ្យចង់តាមដានត្រូវរងចាំបន្តិចទម្រាំនឹងដល់ខ្លឹមសារផុសចេញឡើងភាគច្រើនដំណើរការនេះដោយប្រើបដាឃោសនាផ្សព្វផ្សាយនិងបានគ្រប់គ្រងចង្វាក់ចលនានៅក្នុងការបើកឲ្យឃើញពីខ្លឹមសារយ៉ាងស្ទាត់ជំនាញតែក៏មិនហ៊ានហាមឃាត់ដែរបើសិនជាចង់ដំណើរការឃោសនាតាមប្រព័ន្ធប្រិយសនីដែលមានឧទាហរណ៍ដូចនៅខាងក្រោមនេះគំនិតការងារការបោះពុំតម្រានេះមិនមែនដូចជាធុរកិច្ចដែលស្ថិតនៅលើអាគារខ្ពស់ដូចអ្នកខ្លះគិតថាស្មើសម័យនោះទេការពិតជាធុរកិច្ចដែលមានការប្រកួតប្រជែងខ្ពស់រងពុំដណ្ដើមគ្នាអូសទាញសាស្ត្រាចារ្យដើម្បីធ្វើសិភៅនិងជួយណែនាំដល់និស្សិតឬក៏សិស្សតម្រាណាដែលមានអ្នកនិយមប្រើច្រើននិងជួយឲ្យរកចំណូលបានក្នុងរយៈពេលយូរហើយនឹងជារឿងសំខាន់បំផុតជាពិសេសនៅក្នុងទីផ្សារធំៗដូចជាតម្រាសម្រាប់មុខវិជ្ជាមូលដ្ឋានជាដើមគណៈពេលដែលតម្រាទីផ្សារដំបងរបស់ខ្ញុំបានបោះពុំជាលើកដំបូងប្រធានផ្នែកទីផ្សាររបស់រោងពុំបានសម្រេចចិត្តប្រើប្រាស់វិធីឃោសនាលបងចិត្តចាប់ផ្ដើមដោយការបញ្ជូនចង្កឹះទៅឲ្យលោកសាស្ត្រាចារ្យបង្រៀនមុខវិជ្ជាទីផ្សារទូទាំងប្រទេសចង្កឹះបានច្រកដាក់ចូលទៅក្នុងស្រោមពោះទឹកប្រាក់ដូចជាលោហៈដែរហើយសរសេរខ្លឹមសារថាពេលដំបងឲ្យហូបដើម្បីបង្កើតខ្លឹមសារដ៏គួរឲ្យចាប់អារម្មណ៍ភ្លាមៗជាផលិតផលដែលអាចចាប់កាន់បានចង្កឹះនឹងដាក់ខ្លឹមសារជាប្រស្នាផងដែរដើម្បីឲ្យមានការចាប់អារម្មណ៍ថាកំពុងតែបង្កើតរឿងគួរឲ្យចាប់អារម្មណ៍មួយសប្តាហ៍ក្រោយមកសាស្ត្រាចារ្យមួយក្រុមមុនក៏បានទទួលកញ្ចប់ថង់ដាក់ស្លឹកតែដែលមានខ្លឹមសារដូចខាងក្រៅថាបន្ទាប់មកឲ្យផឹកទាំងនេះកាន់តែបន្ថែមចំណាប់អារម្មណ៍ទៀតហើយសង្ឃឹមថាតើនឹងមានអ្វីផ្ញើមកទៀតបន្តមកទៀតមានរបស់ដូចជាគុកគីតម្រាទីជោគជតាព្រមទាំងតម្រាគំរូមួយច្បាប់ហើយបញ្ជាក់ដោយខ្លឹមសារថាអ្នកនឹងបានឃើញអំពីអនាគតរបស់ខ្លួនឯងការរៀបចំយុទ្ធសាស្ត្រឃោសនាវែកផ្លូវរហូត
បានទទួលពានរង្វាន់ដោយកំណត់គោលដៅឲ្យអ្នកបង្រៀនមុខវិជ្ជាទីផ្សារនោះមានចំណែកជួយយ៉ាងពិតប្រាកដសាស្ត្រាចារ្យជាច្រើនរូបបានប្រើវាជាឧទាហរណ៍នៅក្នុងថ្នាក់រៀនបន្ទាប់មកក៏ខ្លាយទៅជាធម្មតាដោយមានអារម្មណ៍ថាត្រូវតែតបស្នងដោយការណែនាំក្បួនតម្រាប៉ុន្តែគោលការណ៍មូលដ្ឋាននេះត្រូវអនុវត្តស្ទើរតែគ្រប់ស្ថានភាពទាំងអស់គន្លឹះប្រតិបត្តិអ្នកត្រូវតែមានបញ្ជីរៀននាមអ្នកដែលតាក់ទងយ៉ាងត្រឹមត្រូវនិងមានគុណភាពគ្រប់គ្រងខ្សែចង្វាក់ឲ្យល្អបើបោះបង់ចោលក្នុងកំឡុងពេលខ្លីពេកអ្នកចាប់អារម្មណ៍ពុំទាន់មានច្រើននោះទេហើយបើទុកឲ្យពេលយូរជ្រុលពេកក៏គេភ្លេចខ្លឹមសារចាស់អស់ផងដែរកុំសរសេរសារវែងពេកប្រៀបខ្លងឃ្លាកំណាបរបៀបខ្លងឃ្លាកំណាបជាខ្លឹមសារដូចចាំបាច់ខ្លីៗបានហើយពីព្រោះអ្នកទទួលអាចនឹងធុញទ្រាន់ផ្ញើរបស់ដែលអាចប៉ះពាល់បានព្រមទាំងខ្លឹមសារព្រោះរបស់ទាំងនេះត្រូវដាក់នៅលើតុកច្រើនថ្ងៃនឹងជួយទឿនការចងចាំផងដែរបាទសូមបញ្ចប់នៅគំនិតទី4ជួបគ្នានៅគំនិតបន្តទៀតបាទកុំភ្លេចចុច Subscribe ដើម្បីតាមដានគំនិតបន្តទៀតសូមអរគុណ